ូរទស្សន៍តារាខ្មែរផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកសូមទទួលស្វាគមន៍និងសូមជម្រាបសួរប្រិយមិត្តជាទូរទស្សនិកជនដែលនិយមចូលចិត្តតាមដានកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតលំដាប់តទៅនេះខ្ញុំបាទសំអែលដារាវុធជាអ្នករៀបចំកម្មវិធីបទចម្រៀងទំនើបចម្រុះប្រចាំសប្តាហ៍សូមជម្រាបសួរជាបន្តទៅនេះសូមប្រិយមិត្តរីករាយទស្សនាកំសាន្តជាមួយនឹងបទបើអូនក្បត់សាងស្នេហ៍ធ្វើអ្វីក្រុមរីរេផែនដីអើយអោផែនដីគុំធ្វើអ្វីក្តីសង្ឃុំឬធ្វើមិនដឹងអោយខ្ញុំនឹងគុំព្រំស្រីជុំបងមងជុំបងមងមងមងកាន់ប្រាញ់ស្នាមចុះរៃដែលខ្ញុំបានសាងនឹងស្រីអើខ្ញុំបងពេញសាងជីវិតថ្មីអូនសាងស្នេហ៍ក្បត់រឿងកំសត់ធ្លាក់លើរូបខ្ញុំបើដឹងមិនថាអូនមួយក្បាំងដើមស្នេហ៍ធ្វើអីបងនៅតែមិនយល់ទេសោះតើតើអូនចង់បានអីទៀតអនុសាវរីអោអនុសាវរីនៅតាមក្រុមទីទៀងអស់នៅគ្មានបាត់ចន្លោះព្រាដែលខំគៀងធ្លាប់កោនទូជាប្រតិអូនហើយក៏ហើយទីគួរឲ្យគុណចិត្តអារុំអូនបាញ់ចិត្តដ៏ម្លឹងបំភ្លេងប្រុសម្នាក់នឹងឲ្យក្រុមរីរៃផែនដីអើយអោផែនដីគុំធ្វើអ្វីក្តីសង្ឃុំឬធ្វើមិនដឹងឲ្យខ្ញុំនឹងជួងព្រំស្រីជួងបងមកជួងបងមកមងមងកាន់តាញ់ស្នាមចោះរៃដែលខ្ញុំបានសាងនឹងស្រីខ្ញុំមកពេញសាងជីវិតថ្មីអូនសាងស្នេហ៍ក្បត់រឿងកំសត់ធ្លាក់លើរូបខ្ញុំបើដឹងមិនថាអូនមនុស្សក្បត់ដើមស្នេហ៍ធ្វើអ្វី
ែនដីអើយអោផែនដីទុំធ្វើអ្វីក្តីសោកខ្ញុំឬធ្វើមិនដឹងអោខ្ញុំនឹងឈុំព្រួងស្រីជុំបងមកជុំបងមកបងមកកាន់ដាញ់ស្នាមចុះដៃដើរព្រួងសាច់ជាមួយស្រីអោខ្ញុំមកពីសាច់ជីវិតថ្មីអូនសាងស្នេហ៍ក្បត់រឿងកំសត់ឃ្លាំងរួមខ្ញុំបើដឹងមុនថាអូនមនុស្សក្បត់បងសុខស្មាលីអត់ទៅតាមពីវិញបងជាបន្តទៅនេះសូមប្រិមិត្តរីករាយជាងកំសាន្តជាមួយនឹងបាត់បើអូនក្បត់សាងស្នេហ៍ធួអ្វីសួស្តីខ្ញុំបាទសំអាតដារវុធសូមទទួលស្វាគមន៍បងប្អូនទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងដែលបានចូលមកកាន់តំពត់តារាខ្មែររីករាយជាងកំសាន្តដល់ខ្លួនឯងនៅបាត់បើអូនក្បត់សាងស្នេហ៍ធ្វើអ្វីតែមិនយល់មិនយល់អំពីចិត្តរបស់តែចង់បាត់អីទៀតThank you.
សូមថ្លែងអំណរគុណចំពោះការចូលមកជាកសាន្តនៅក្នុងតំបន់ដារ៉ាម៉ាសង្ឃឹមថាជួបគ្នានៅបាត់ក្រោយក្រោយទៀតជួយបានទីរួចណារីករាយទាំងអស់គ្នាជាទីបញ្ចប់នេះខ្ញុំបាទសំអាតដារាវុធនិងសហការីសូមលំអរកាយជម្រាបលាប្រិយមិត្តជាទូរៈទេសកជនរបស់ទូរទស្សន៍ដារ៉ាខ្មែរទាំងក្តីអាឡោះឡៃយ៉ាងពន់ពេកសូមអរគុណ។